ដែលជួយទៅក្នុងទំព័រគណនីរួចជ្រើសរើសយកពាក្យគណនីសិស្សបន្ទាប់មកវាអត្តលេខ NGS នឹងពាក្យសង្កាត់ដែលសាលាបានផ្តល់ជូនក្រោយមកអ្នកនឹងឃើញការបរិច្ឆេទប្រឡងតាមមុខវិជ្ជានីមួយៗដែលសាលាបានកំណត់សូមរង់ចាំរហូតដល់ម៉ោងប្រឡងចាប់ផ្ដើមរួចចុចលើប៊ូតុងខាងក្រោមដើម្បីចាប់ផ្ដើម ក្នុងផ្នែកខាងស្ដាំជារយៈពេលប្រឡងនឹងចុចលើផ្នែកខាងឆ្វេងដើម្បីបង្ហាញប្រភេទវិញ្ញាសានីមួយៗដែលសាស្ត្រត្រូវប្រឡងសម្រាប់លំហាត់ MCQ ត្រូវជ្រើសរើសចំណុចតែមួយគត់ ប្រភេទលំហាត់ True or False សូមជ្រើសរើសចម្លើយខុសឬត្រូវ ចំពោះលំហាត់ផ្គូផ្គង ចុចលើជ្រើសរើសចម្លើយ ដើម្បីបញ្ចូលចម្លើយតាមសំណួរនីមួយៗ ចំណុចលំហាត់បំពេញចន្លោះត្រូវចុចលើពាក្យជ្រើសរើសចម្លើយក្នុងប្រអប់ណាមួយមកបំពេញទៅតាមចន្លោះនីមួយៗចំណែកប្រភេទលំហាត់ រូបភាពត្រូវមើលរូបភាពដើម្បីឆ្លើយសំណួររីឯលំហាត់សរសេរវិញសិស្សត្រូវសរសេរលើក្រដាសរួចថតជារូបភាពបន្ទាប់មកចុចលើពាក្យភ្ជាប់ជាឯកសារចម្លើយដើម្បីភ្ជាប់ឯកសារ នៅពេលបញ្ចប់ការប្រឡងចុចលើប្រកុលកិច្ចការរួចយល់ព្រម